បាទសូមគោរពជំរាបសួរអស់លោកលោកស្រីនិងនាងកញ្ញាសូមស្វាគមន៍មកកាន់ការជួបគ្នាសាជាថ្មីជាមួយនឹងនីតិព័ត៌មានអន្តរជាតិរបស់ក្រុមការងារវ៉ាវថ្ងៃនេះផងដែរក្រុមការងារវ៉ាវនឹងលើកយកនូវព័ត៌មានអន្តរជាតិថ្មីនិងទាន់ហេតុការណ៍ដើម្បីយកមកជម្រាបចែកជូនដល់បងប្អូនប្រិយមិត្តឲ្យបានតាមដានស្ដាប់និងទស្សនាដូចតទៅនេះដែលព័ត៌មានដំបូងនេះគេដាក់ចំណងជើងថាអាមេរិកនឹងផ្ដល់ជំនួយមនុស្សធម៌ដល់អាហ្គានីស្ថានតែមិនទទួលស្គាល់រដ្ឋាភិបាលតាលីបង់នោះទេក្រុមតាលីបង់បាននិយាយកាលពីថ្ងៃអាទិត្យទី10ខែតុលាថាសហរដ្ឋអាមេរិកបានយល់ព្រមផ្ដល់ជំនួយមនុស្សធម៌ដល់ប្រទេសក្រីក្រខ្លាំងអាហ្គានីស្ថានដែលកំពុងជួបប្រឈមមុខមហន្តរាយសេដ្ឋកិច្ចខណៈបដិសេធមិនទទួលស្គាល់ផ្នែកនយោបាយដល់មេដឹកនាំតាលីបង់ថ្មីរបស់ប្រទេសនេះនោះទេសេចក្តីថ្លែងការណ៍នេះបានកាត់ឡើងនៅចំបញ្ចប់នៃកិច្ចចរចាផ្ទាល់លើកដំបូងរវាងអតីតសត្រូវទាំងពីរចាប់តាំងពីការដកកងទ័ពអាមេរិកយ៉ាងច្របូកច្របល់កាលពីចុងខែសីហាមិនមានការអត្ថាធិប្បាយភ្លាមៗពីសហរដ្ឋអាមេរិកអំពីកិច្ចប្រជុំកាលពីចុងសប្តាហ៍នេះនោះទេក្រុមតាលីបង់បាននិយាយថាកិច្ចពិភាក្សាដែលធ្វើឡើងនៅទីក្រុងដូហាប្រទេសកាតាបានដំណើរការយ៉ាងរលូនដល់ទីក្រុងវ៉ាស៊ីនតោនយល់ព្រមប្រគល់ជំនួយមនុស្សធម៌ដល់អាហ្គានីស្ថានបន្ទាប់ពីយល់ព្រមមិនផ្សារភ្ជាប់ជំនួយបែបនេះទៅនឹងការទទួលស្គាល់តាលីបង់ជាផ្លូវការនោះឡើយសហរដ្ឋអាមេរិកបានបញ្ជាក់យ៉ាងច្បាស់ថាកិច្ចចរចានេះមិនមានចរិតទទួលស្គាល់ក្រុមតាលីបង់ដែលបានធ្វើឡើងកាន់អំណាចកាលពីថ្ងៃទី15ខែសីហាបន្ទាប់ពីរដ្ឋាភិបាលសម្ព័ន្ធមិត្តរបស់អាមេរិកបានដួលរលំនោះទេអ្នកនាំពាក្យនយោបាយតាលីបង់លោក Zahir Shahin ក៏បានប្រាប់ទីភ្នាក់ងារសារព័ត៌មាន The Associated Press ដែលជារដ្ឋមន្ត្រីការបរទេសគ្រោះអាសន្នរបស់ចលនាតាលីបង់បានធានាដល់សហរដ្ឋអាមេរិកក្នុងអំឡុងពេលកិច្ចពិភាក្សាថាក្រុមតាលីបង់បដិញ្ញាចិត្តថាទឹកដីអាហ្គានីស្ថានមិនត្រូវបានបម្រើដោយក្រុមជ្រុលនិយមណាមួយដើម្បីវាយប្រហារប្រឆាំងនឹងប្រទេសដទៃទៀតនោះឡើយនៅទីក្រុង Glasgow មានភាពតានតឹងរវាងចិននិងអាមេរិកអាចនឹងរំលេចអនាគតអាកាសធាតុសំទុះសកលលោកកំពុងកសាងលើវិបត្តិអាកាសធាតុប៉ុន្តែសកម្មភាពនឹងមិនអាចទៅរួចទេបើគ្មានប្រទេសទាំងពីរគឺចិននិងសហរដ្ឋអាមេរិកដែលរួមបញ្ចូលគ្នាការបំភាយឧស្ម័នជាងពាក់កណ្ដាលទៅលើពិភពលោកហើយរដ្ឋាភិបាលរបស់ពួកគេមិនចុះសម្រុងគ្នានោះទេនៅមុនកិច្ចប្រជុំកំពូល CPO26 នៅទីក្រុង Glasgow អ្នកជំនាញជឿជាក់ថារបបកំហើញនៃកិច្ចសហប្រតិបត្តិការអាមេរិកចិនជាកាតាលីករនៃកិច្ចព្រមព្រៀងជាប្រវត្តិសាស្ត្រស្ដីពីការផ្លាស់ប្ដូរអាកាសធាតុប៉ុន្តែក៏និយាយផងដែរថាទំនាក់ទំនងរកាំរកូសរវាងទីក្រុងវ៉ាស៊ីនតោននិងទីក្រុងប៉េកាំងមិនមែនជាទីបញ្ចប់នៃពិភពលោកនោះទេប្រទេសទាំងពីរបានបង្កើតការខិតខំប្រឹងប្រែងដើម្បីទប់ស្កាត់ការបំភាយឧស្ម័នបើទោះបីជាក្រុមអ្នកវិភាគនិយាយថាសកម្មភាពពួកគេនៅតូចតាចពេកមិនអាចបំពេញតាមគោលដៅដែលគាំទ្រដោយអង្គការសហប្រជាជាតិក្នុងការរក្សាការឡើងកម្ដៅផែនដីត្រឹម 1.5 អង្សាសេដើម្បីបញ្ជៀសផលអាក្រក់បំផុតនៃការប្រែប្រួលអាកាសធាតុក៏ដោយលោកស្រី Marie Nicole ដែលដឹកនាំគំនិតផ្ដួចផ្ដើមអាកាសធាតុសំខាន់ក្នុងនាមជាប្រធានក្រុមប្រឹក្សាភិបាលធនធានខ្យល់អាកាសធាតុ California បាននិយាយថាប្រសិនបើរដ្ឋាភិបាលថ្នាក់ជាតិរបស់ចិននិងអាមេរិកមិនអាចឯកភាពគ្នាលើខ្លឹមសារសំខាន់នេះនោះទេខ្ញុំគិតថានៅតែមានកន្លែងទំនេរជាច្រើនសម្រាប់ចាត់វិធានការរឹងមាំជាបន្តបន្ទាប់ពីព្រោះប្រទេសទាំងពីរអាចនឹងមានឆន្ទៈក្នុងការធ្វើអ្វីៗជាច្រើនដោយខ្លួនឯងលោកស្រីបាននិយាយថាប៉ុន្តែมันមានន័យថាវាមិនពាក់ព័ន្ធនោះទេបើគ្មានកិច្ចព្រមព្រៀងច្បាស់លាស់នោះទេប្រទេសផ្សេងទៀតនឹងស្ទាក់ស្ទើរក្នុងការធ្វើសកម្មភាពរដ្ឋាភិបាលរបស់ប្រធានាធិបតីលោក Joe Biden បានពណ៌នារដ្ឋាភិបាលទីក្រុងប៉េកាំងថាជាបញ្ហាប្រឈមយូរអង្វែងរបស់ប្រទេសលោកនិងបានដាក់សម្ពាធលើកង្វល់នានាចាប់ពីសិទ្ធិមនុស្សរហូតដល់តៃវ៉ាន់និងពាណិជ្ជកម្មប៉ុន្តែបានស្វែងរកការសហការគ្នាលើបញ្ហាអាកាសធាតុលោក John Kerry បេសកជនអាកាសធាតុអាមេរិកបាននិយាយនៅពេលថ្មីនេះថាវាមិនមែនជារឿងអាថ៌កំបាំងទេដែលចិននិងអាមេរិកមានការខ្វែងគំនិតគ្នាជាច្រើនមកហើយប៉ុន្តែលើបញ្ហាអាកាសធាតុកិច្ចសហប្រតិបត្តិការជាវិធីតែមួយគត់ដើម្បីរំដោះខ្លួនចេញពីកិច្ចព្រមព្រៀងអន្តរជាតិទៅវិញទៅមកលោកគីមចុងអ៊ុនអំពាវនាវឲ្យកែលម្អជីវភាពប្រជាជនខណៈសេដ្ឋកិច្ចកាន់តែដុនដាមប្រព័ន្ធផ្សព្វផ្សាយរដ្ឋបានរាយការណ៍នៅថ្ងៃច័ន្ទទី11ខែតុលានេះថាមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនបានជំរុញឲ្យមន្ត្រីផ្ដោតលើការធ្វើឲ្យប្រសើរឡើងនៅជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនៅចំពីមុខស្ថានភាពសេដ្ឋកិច្ចដ៏អាក្រក់ខណៈលោកបានកត់សម្គាល់ខួបបង្កើតគណបកកាន់អំណាចរបស់ប្រទេសទីភ្នាក់ងារសារព័ត៌មាន KCNA បាននិយាយថាដើម្បីអបអរសាទរខួបលើកទី76នៃការបង្កើតគណបកពលរដ្ឋកូរ៉េកាលពីថ្ងៃអាទិត្យទី10ខែតុលា
លោកគឹមបានថ្លែងសន្ទរកថាមួយទៅកាន់ក្រុមមន្ត្រីការសម្ដែងសិល្បៈពិធីជប់លៀងនិងការបាញ់កាំជ្រោចត្រូវបានធ្វើឡើងក្នុងទីក្រុងភ្យុងយ៉ាងប៉ុន្តែមិនមានការព្យុះយាត្រាយោធាទ្រង់ទ្រាយធំនោះទេដែលពេលខ្លះត្រូវបានធ្វើឡើងនៅក្នុងឱកាសបែបនេះសេដ្ឋកិច្ចរបស់កូរ៉េខាងជើងត្រូវបានទទួលរងនូវការដាក់ទណ្ឌកម្មជាច្រើនឆ្នាំជុំវិញកម្មវិធីអាវុធនុយក្លេអ៊ែរនិងអាវុធផ្សេងទៀតរបស់ខ្លួនហើយភ្លៀងធ្លាក់ខ្លាំងនិងទឹកជំនន់ក៏បានបន្ថែមទុក្ខលំបាករឹតតែខ្លាំងផងដែរអ្នកខ្លំមើលសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិបាននិយាយនៅក្នុងរបាយការណ៍មួយដែលមើលឃើញនាទីភ្នាក់ងារសារព័ត៌មាន Reuters កាលពីសប្តាហ៍មុននេះថាប្រទេសនេះអាចងាយនឹងរងគ្រោះទុរភិក្សធំបំផុតបន្ទាប់ពីធ្លាក់ចូលទៅក្នុងភាពឯកោកាន់តែខ្លាំងដោយសារតែការបិទគប់ប្រទេសដើម្បីទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺ Covid-19 ហើយស្ថានភាពមនុស្សធម៌កាន់តែអាក្រក់ទៅអាចប្រែទៅជាវិបត្តិលោកគឹមបាននិយាយនៅក្នុងសន្ទរកថាមួយដែលផ្ដោតសំខាន់លើបញ្ហាគណបកយ៉ាងដូចនេះប្រទេសកំពុងប្រឈមកិច្ចការធំសម្បើមដើម្បីកែសម្រួលនិងអភិវឌ្ឍសេដ្ឋកិច្ចនិងសម្រេចឲ្យបាននូវគោលដៅសេដ្ឋកិច្ចដែលដាក់ចេញនាពេលថ្មីនេះនៅក្នុងកិច្ចប្រជុំបកនិងរដ្ឋាភិបាលលោកបានបន្ថែមថាមធ្យោបាយតែមួយគត់ដើម្បីជំរុញការងារដ៏សំខាន់មិនធ្លាប់មានពីមុនមកទោះបីស្ថិតក្នុងស្ថានភាពដ៏លំបាកគឺគណៈបកទាំងមូលត្រូវតែរួបរวมគ្នាលោកគឹមបាននិយាយបន្តទៀតថាក្រមមន្ត្រីមិនគួរប្រាថ្នាចង់បានឯកសិទ្ធិនិងការអនុគ្រោះនោះឡើយហើយគួរតែគិតគូរជានិច្ចថាតែការងាររបស់ពួកគេរំលោភបំពានផលប្រយោជន៍របស់ប្រជាជនឬបង្កបញ្ហាដល់ប្រជាជនឬអត់ចិននិងឥណ្ឌាបន្ទោសគ្នាទៅវិញទៅមកបន្ទាប់ពីបរាជ័យកិច្ចចរចាអំពីព្រំដែនភ្នំហេនពៀនចិននិងឥណ្ឌានៅថ្ងៃច័ន្ទនេះបានស្ដីបន្ទោសគ្នាទៅវិញទៅមកចំពោះបរាជ័យនៃកិច្ចពិភាក្សាកម្រិតខ្ពស់ដើម្បីបន្ធូរបន្ថយភាពតានតឹងនៅតាមព្រំដែនតំបន់ហេនពៀនដែលមានជម្លោះរវាងប្រទេសជិតខាងមានអាវុធនុយក្លេអ៊ែរទាំងពីរជ្រលងទន្លេ Galwan មានសារៈសំខាន់ជាយុទ្ធសាស្ត្ររវាងតំបន់ទីបេនិងតំបន់ឡាដាក់របស់ប្រទេសឥណ្ឌាក្លាយជាចំណុចផ្ទុះជម្លោះដ៏ក្តៅគគុកខ្ពស់បំផុតកាលពីឆ្នាំមុនបន្ទាប់ពីការប៉ះទង្គិចគ្នាដោយកម្លាំងបាយដ៏សាហាវបំផុតនៅក្នុងមួយរយៈពេលជាច្រើនទសវត្សរ៍មន្ត្រីយោធាជាន់ខ្ពស់មកពីប្រទេសទាំងពីរបានធ្វើការចរចាជុំទី1របស់ពួកគេក្នុងរយៈពេល2ខែប៉ុន្តែវាបានបញ្ចប់ដោយគ្មានការរីកចម្រើនអ្វីសោះអ្នកនាំពាក្យយោធាចិនលោកឡុងសៅហួរបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយដែលចេញផ្សាយដោយទីបញ្ជាការដ្ឋានភូមិភាគខាងលិចរបស់កងទ័ពរំដោះប្រជាជនថាឥណ្ឌាបានធ្វើការទាមទារមិនសមហេតុផលនិងមិនប្រកបនិយមសេចក្តីថ្លែងការណ៍មិនបាននិយាយថាការទាមទារនោះជាអ្វីនោះទេជាការឆ្លើយតបក្រសួងការពារជាតិឥណ្ឌាបាននិយាយថាចិនមិនឯកភាពក្នុងការពិភាក្សាអំពីការផ្ដល់យោបល់ក្នុងន័យស្ថាបនានោះទេនិងមិនអាចផ្ដល់សំណើដែលអនុវត្តបាននោះឡើយតែទោះបីជាយ៉ាងណាឥណ្ឌាបាននិយាយថាភាគីទាំងពីរបានយល់ព្រមរក្សាការទំនាក់ទំនងគ្នានិងស្ថិរភាពទីក្រុងស៊ីដនីបើកទ្វារឡើងវិញហើយក្រោយរយៈពេល100ថ្ងៃបិទខ្ទប់បណ្ដាហាងលក់កាហ្វេលក់ទំនិញភោជនីយដ្ឋានកន្លែងហាត់ប្រាណនៅក្នុងទីក្រុងស៊ីដនីប្រទេសអូស្ត្រាលីបានចាប់ផ្ដើមបើកទ្វារឡើងវិញហើយនៅថ្ងៃទី11ខែតុលាដែលជាការចាប់ផ្ដើមទទួលស្វាគមន៍អ្នកដែលបានចាក់វ៉ាក់សាំងគ្រប់ចំនួន2ដូសហាងលក់ស្រានៅទីក្រុងស៊ីដនីដែលជាទីក្រុងធំបំផុតរបស់ប្រទេសអូស្ត្រាលីបានចាប់ផ្ដើមបើកទ្វារដំណើរការនៅវេលាម៉ោង12ថ្ងៃត្រង់នាថ្ងៃទី11ខែតុលារូបភាពដែលបានបង្ហោះលើបណ្ដាញសង្គមបង្ហាញឲ្យឃើញថាមនុស្សជាច្រើនបានជួបជុំគ្នាផឹកស្រាអបអរសាទរថ្ងៃលុបបំរាមនៅក្នុងទីក្រុងនេះផងដែរអភិបាលរដ្ឋ New South Wales លោក Dominic Perrottet បានបញ្ជាក់ទៅកាន់ក្រុមអ្នកសារព័ត៌មានថាខ្ញុំបានចាត់ទុកថ្ងៃនេះជាថ្ងៃសេរីភាពរបស់យើងបាននឹងកំពុងចាក់ចេញពី COVID-19 ប៉ុន្តែនេះក៏ជាឧបសគ្គផងដែរប្រសិនបើមានការឆ្លងរីករាលដាលថ្មីនោះមកទល់ពេលនេះចំនួនប្រជាពលរដ្ឋអូស្ត្រាលីបានចាក់វ៉ាក់សាំងប្រឆាំង COVID-19 គ្រប់ចំនួន2ដូសមានអាយុចាប់ពី16ឆ្នាំឡើងទៅនៅក្នុងរដ្ឋ New South Wales កើនឡើងទៅដល់ 74% ប៉ុន្តែនៅក្នុងរដ្ឋផ្សេងទៀតដូចជា Queensland ទើបតែចាក់បាន 52% តែប៉ុណ្ណោះនៅក្នុងរដ្ឋ New South Wales ថ្ងៃទី11ខែតុលាបានរកឃើញករណីឆ្លង COVID-19 ថ្មីចំនួន496នាក់គឺថយចុះជាច្រើនបើធៀបទៅនឹងខែកញ្ញាដែលមានរហូតដល់ជាង 1600 នាក់នៅពេលនេះផងដែរពលរដ្ឋនៅក្នុងទីក្រុងស៊ីដនីអាចជួបជុំគ្នាបានត្រឹម10នាក់នៅក្នុងផ្ទះសម្រាប់អ្នកចាក់វ៉ាក់សាំងរួចរាល់ចំណែកពិធីរៀបការបន់សពអាចជួបជុំគ្នាបានដល់ទៅ100នាក់
បាទលោកស្រីអ្នកនាងកញ្ញាព័ត៌មានអន្តរជាតិដែលជំរាបជូននៅក្រុមការងារវ៉ាវនៅពេលនេះក៏បានមកដល់ទីបញ្ចប់ក្រុមការងារវ៉ាវក៏សូមអធិស្ឋាននិងអភ័យទោសផងដែរសម្រាប់ពុកម៉ែបងប្អូនដែលតែងតែតាមដានស្ដាប់និងគាំទ្ររាល់កម្មវិធីល្បីៗនិងសំខាន់ៗរបស់ក្រុមការងារវ៉ាវសម្រាប់ព័ត៌មានទាំងអស់នេះក្រុមការងារវ៉ាវមិនអាចដាក់រូបភាពទៅតាមសាច់រឿងបាននោះទេក្រុមការងារវ៉ាវសូមបញ្ជាក់ផងដែរថាឥឡូវនេះក្រុមការងារវ៉ាវបានបង្កើតជូននូវកម្មវិធីថ្មីបន្ថែមទៀតសម្រាប់ពុកម៉ែបងប្អូនប្រិមិត្តដែលតែងតែតាមដានស្ដាប់និងគាំទ្រនៅកម្មវិធីរបស់ក្រុមការងារវ៉ាវគឺកម្មវិធីជីវិតពិតនិងកម្មវិធីដំណោះស្រាយបញ្ហាប្រសិនបើពុកម៉ែបងប្អូនមានជីវិតពិតបែបណានោះហើយចង់ចែករំលែកមកកាន់ក្រុមការងារវ៉ាវដើម្បីឲ្យក្រុមការងារវ៉ាវចែករំលែកទៅកាន់បងប្អូនប្រិមិត្តយើងដទៃទៀតបងប្អូនប្រិមិត្តគ្រាន់តែទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលក្រុមការងារវ៉ាវបានដាក់នៅក្នុងវីដេអូនោះហើយដើម្បីចូលទៅដល់វីដេអូនោះបានបងប្អូនប្រិមិត្តគ្រាន់តែចុចលើ link ដែលក្រុមការងារវ៉ាវបានដាក់នៅក្នុង description នៅខាងក្រោមវីដេអូរបស់ក្រុមការងារវ៉ាវដើម្បីចូលទៅដល់ link នោះបានបងប្អូនប្រិមិត្តគ្រាន់តែចុចលើសញ្ញាព្រួញតូចមួយដែលនៅខាងក្រោមខាងស្ដាំដៃនៃវីដេអូរបស់ក្រុមការងារវ៉ាវបងប្អូនប្រិមិត្តចុចលើសញ្ញាព្រួយនោះទៅនឹងលើក link ដែលខាងមុខសរសេរជាភាសាខ្មែរនិងខាងក្រោយសរសេរជាភាសាអង់គ្លេសបងប្អូនប្រិមិត្តស្រឡាញ់កម្មវិធីណាមួយរបស់ក្រុមការងារវ៉ាវបងប្អូនប្រិមិត្តអាចចុចលើ link ទាំងអស់នោះបានសម្រាប់ព័ត៌មានអន្តរជាតិដែលក្រុមការងារវ៉ាវយកមកជម្រាបចែកជូនដល់បងប្អូនប្រិមិត្តនៅពេលនេះគឺសិតតែជាព័ត៌មានដែលអាចទុកចិត្តបានព្រោះក្រុមការងារវ៉ាវបានដកស្រង់ចេញពីគេហទំព័រ CEN និងគេហទំព័ររស្មីកម្ពុជាសម្រាប់នីតិផ្ដល់ជូននៅព័ត៌មានអន្តរជាតិរបស់ក្រុមការងារវ៉ាវនៅពេលនេះក៏បានមកដល់ទីបញ្ចប់សូមអរគុណ